ថ្ងៃនេះខ្ញុំនឹងនាំអ្នកទាំងអស់គ្នាមកពិនិត្យមើលកាសអក្សរចំនួនចុងក្រោយមួយរបស់ Sony ដែលវាស្ថិតក្នុងត្រកូល WF ហើយបន្តពីនៅជាមួយគ្នាមួយរយៈមុននេះវាក៏មានចំណុចក្រនបាយច្រើនដែលខ្ញុំអាចណែនាំទៅដល់អ្នកដែលនិយមចង់ពាក់កាស Bluetooth របស់ brand Sony តែមិនចង់បានជាប្រភេទកាសក្តោបតែចង់បានសមត្ថភាពខ្ពស់មានមុខងារទប់សម្លេងរំខានក្រៅដោយកាសក្តោបអញ្ចឹងនេះជា Sony WF-1000XM3 បើទោះបីជាវាចាញ់រៀងយូរក៏ពិតមែនតែខ្ញុំនឹងប្រាប់ពីចំណុចមួយចំនួនដែលអ្នកគួរដឹងទុកជាការសម្រេចចិត្តមួយបើសិនជាអ្នកមានបំណងចង់ទិញវានៅក្នុងពេលនេះសួស្តីទៅកាន់អ្នកទាំងអស់គ្នាខ្ញុំសានីស្វាគមន៍មកកាន់ Cambo Report ដូច្នេះដើម្បីឲ្យងាយស្រួលស្ដាប់ខ្ញុំនឹងហៅកាសនេះនៅត្រឹម WF-M3 ចុះទៅលើរចនាបទរូបរាងនឹងកាស Sony Design បានកាន់តែស្អាតបែបរបស់មានតម្លៃហើយវាក៏មានជម្រើសពីរពណ៌ខ្មៅនិងទឹកប្រាក់ដូចទៅនឹងកាសក្តោបដែរពិសេសនៅលើកម្រោប្រអប់កាសក៏មានចាក់រំលឹកពណ៌ទឹកមាសដូចគ្នាមិនឲ្យបាត់រសជាតិដើមរបស់គេទេបើបង្វិលប្រអប់មកក្នុងខាងក្រោមបន្តិចយើងនឹងឃើញមានផតមួយជាកន្លែងសាកថ្មប្រភេទ USB-C ហើយយើងក៏ទទួលបានខ្សែសាកខ្លីមួយរួមជាមួយប៉ុងមួយឈុតទុកសម្រាប់ផ្លាស់ប្ដូរឲ្យត្រូវទៅតាមទំហំត្រចៀករៀងៗខ្លួនសម្រាប់ការដាក់កាសចូលប្រអប់វាមានសម្ពាធឆក់បានល្អមែនទែនហើយក៏មិនងាយរបូតចេញស្រួលៗទេចំណែកទម្ងន់កាសវិញក៏ស្រាលល្មមនិងមិនធ្វើឲ្យយើងពិបាកពេលពាក់ចូលត្រចៀកដែរចូលមកដល់រូបរាងកាសខ្ញុំអាចនិយាយបានថាវាបំបែកខ្លួនចេញពី design សមាជិកកាសត្រកូល WF រៀងច្រាំងគូសំជាមួយការបន្ថែមរង្វង់មូលមួយសងខាងជាកន្លែងទុកគ្រប់គ្រងការបញ្ជាលើកាសហើយយើងក៏អាចទាញយកកម្មវិធី headphone មកប្រើបន្ថែមបានទាំង iOS និង Android ដើម្បីគ្រប់គ្រងលើគុណភាពសំឡេងប្រភេទសំឡេងនិងមុខងារកំណត់ការប្រើមួយចំនួនទៀតអ្វីដែលខ្ញុំពេញចិត្តបន្ថែមគឺថាមពលថ្មជាក់ស្ដែងវាកាន់បានជាង20ម៉ោងសម្រាប់ការប្រើស្ដាប់ប្រចាំថ្ងៃហើយក៏សាកចូលបានលឿនដែរសាក10នាទីអាចប្រើបានដល់1ម៉ោងកន្លះចំណុចផ្អែមដែល Sony ញាត់ចូលកាសតូចនេះគឺគេច្របាច់បញ្ចូលរសជាតិខ្លះរបស់កាសក្តោប WA-1000XM3 និង M4 ទាំងគុណភាពសំឡេងនិងមុខងារចាំបាច់មួយចំនួនពិសេសគេបំពាក់ processor Qn1e ទុកបន្សាបសំឡេងរំខានពីខាងក្រៅហើយបើពេលចាក់លេងតន្ត្រីវាជួយលុបបំបាត់សំឡេងឡានម៉ូតូសំឡេងញ៉ាំត្រាវមិនឲ្យឮចូលត្រចៀកយើងទេតែក្នុងលក្ខខណ្ឌមួយបើពេលយើងកំពុងចាក់សាប់តន្ត្រីតែចង់ឮសំឡេងបរិយាកាសខាងក្រៅឬចង់សូអីមួយទៅកាន់នរណាម្នាក់ដោយមិនចង់ដោះកាសចេញនោះគឺគ្រាន់តែយកម្រាមដៃមកប៉ះលើរង្វង់កាសខាងឆ្វេងនោះវានឹងបើករន្ធសំឡេងភ្លាមហើយយើងក៏អាចកំណត់បិទឬបើកមុខងារ ANC ស្របតាមកាលៈទេសៈទៅតាមចំណង់ចំណូលចិត្តបានចំណុចល្អមួយទៀតវាក៏មានបំពាក់ proximity sensor ពេលយើងដកកាសចេញពីត្រចៀកវានឹង auto stop បទចម្រៀងភ្លាមហើយនៅពេលលើកសក់ចូលមកវិញវានឹងចាក់លេងបន្តដូចធម្មតាចំពោះគុណភាពសំឡេងចេញពីកាសនេះវាផ្ដល់មកបានងំល្អសាច់បាសក៏ធាក់បានធ្ងន់ហើយអ្វីដែលវាអាចធ្វើបានគឺសម្រាប់អ្នកដែលស្រឡាញ់និងចូលចិត្តស្ដាប់សំឡេងតន្ត្រីពិតចំណែកសំឡេងពេលលេង game action វាជាសំឡេងឡងតបរៀងលេខតិចតួចប្រមាណ 2-3 សេកុងប៉ុណ្ណោះសរុបមកបើសម្រាប់ខ្ញុំចូលចិត្តកាសនេះច្រើនវាតូចវាស្រាលងាយស្រួលពាក់យកតាមខ្លួនចំណែកការនិយាយទូរស័ព្ទតាមនេះក៏ស្រូបសំឡេងបានច្បាស់ប្រសើរដែរពិសេសវាផ្ដល់គុណភាពសំឡេងបានងំល្អនិងមានមុខងារទប់សំឡេងរំខានក្រៅបានខ្លាំងថែមទៀតគ្រាន់តែថាតម្លៃរបស់វាក៏រៀងខ្ពស់គួរសមដែរប្រមាណ800,000 រៀលឬ$199តែបើសិនតម្លៃប៉ុណ្ណឹងមិនមែនជាបញ្ហាសម្រាប់អ្នកទេ WF-1000XM3 គឺជាកាសមួយដែលខ្ញុំអាចណែនាំទៅគ្នាយើងបានពិសេសសម្រាប់អ្នកដែលស្រឡាញ់ចូលចិត្តសំឡេងតន្ត្រីពិតចង់បានភាពស្ងប់ស្ងាត់គ្មានសំឡេងរំខានពីបរិយាកាសខាងក្រៅហើយបើចាប់អារម្មណ៍អ្នកទាំងអស់គ្នាអាចមករកជាមនៅតាម Mall បានឬអាចកម្មង់បញ្ជាទិញក្នុង Facebook Page ផ្ទាល់ឲ្យដាក់ជញ្ជូនដល់ផ្ទះក៏បានអញ្ចឹងសម្រាប់វីដេអូនេះខ្ញុំមានតែប៉ុណ្ណឹងទេយល់យ៉ាងណាដែរកុំភ្លេចសរសេរជាមតិយោបល់ដាក់នៅខាងក្រោមផងហើយខ្ញុំនឹងវិលមកជួបអ្នកទាំងអស់គ្នាសាជាថ្មីនៅក្នុងវីដេអូក្រោយ